ជាប់ផងមួយហើយជាប់ផងមួយហើយនឹងចាក់ដីជាប់ផងជាប់ផងជាប់ផងឥឡូវកាយខ្ញុំរួចហើយគេស្កាន់ភាពឡានបែនចាក់ដីនឹងស្កាន់ទៅកាយមិនជាប់ផង ហើយគាត់រុញបានរួចហើយបែនចាក់